Apologize. Sorry for your loss. Sorry. ភាពខុសគ្នារវាងពាក្យថា apologize និងពាក្យថា sorry យើងអាចប្រើពាក្យទាំងពីរនេះដើម្បីនិយាយសុំទោសនរណាម្នាក់និងបង្ហាញនូវវិប្បដិសារីដូចគ្នាតែពេលខ្លះយើងប្រើពាក្យថា apologize នៅពេលដែលយើងមិនសូវជាមានអារម្មណ៍ថាមានកំហុសឬវិប្បដិសារីហើយជាធម្មតាយើងប្រើវាបែបផ្លូវការជាងពាក្យថា sorry ចំណែកឯពាក្យថា sorry វិញយើងប្រើវានៅពេលដែលយើងមានអារម្មណ៍ថាខុសមែនទែនឬពិតប្រាកដហើយវាចេញពីចិត្តជាងពាក្យថា apologize ភាពខុសគ្នាមួយទៀតនោះគឺថ្នាក់ពាក្យរបស់ពាក្យទាំងពីរពាក្យថា apologize មានថ្នាក់ពាក្យជាកិរិយាសព្ទឧទាហរណ៍ I would like to apologize for bothering you I would like to apologize for bothering you មានន័យថាខ្ញុំចង់សុំទោសចំពោះការរំខានអ្នកក្នុងប្រយោគនេះអ្នកដែលនិយាយអាចនឹងមានឬមិនមានអារម្មណ៍សុំទោសឬមានភាពសោកស្ដាយមែនទែនចំណែកឯពាក្យថា sorry វិញវាមានថ្នាក់ពាក្យជាគុណនាមហើយយើងប្រើវាដើម្បីនិយាយថាយើងមានអារម្មណ៍ថាមានកំហុសឬមានវិប្បដិសារីនឹងអ្វីមួយដែលយើងបានធ្វើខុសឬមិនគប្បីលើនរណាម្នាក់ដោយចេញពីចិត្តជាងពាក្យថា apologize ឧទាហរណ៍ I'm truly sorry for what I did to you I'm truly sorry for what I did to you មានន័យថាខ្ញុំពិតជាសុំទោសមែនទែនចំពោះអ្វីដែលខ្ញុំបានធ្វើលើអ្នកឬខ្ញុំពិតជាមានអារម្មណ៍ថាមានកំហុសឬមានវិប្បដិសារីចំពោះអ្វីដែលខ្ញុំបានធ្វើចំពោះអ្នកយើងក៏អាចប្រើពាក្យនេះដើម្បីបង្ហាញនូវការយល់ចិត្តរបស់យើងថាយើងមានអារម្មណ៍ឈឺចាប់ឬសោកស្ដាយដោយមនុស្សដែលយើងកំពុងនិយាយទៅកាន់នៅពេលមានអ្វីមួយមិនល្អបានកើតឡើងលើមនុស្សម្នាក់នោះដូចជាការបាត់បង់អ្វីមួយឬការបាត់បង់នរណាម្នាក់ជាដើមឧទាហរណ៍នៅពេលនរណាម្នាក់បានបាត់បង់សមាជិកគ្រួសាររបស់គេឬមានអ្វីមួយអាភ័ព្វបានកើតឡើងលើគេយើងអាចនិយាយថា I'm sorry for your loss I'm sorry for your loss មានន័យថាខ្ញុំសូមចូលរួមសោកស្ដាយផងចំពោះការបាត់បង់របស់អ្នក Apologize. Stop apologizing. Okay, sorry. Must apologize. Must apologize. Apologize. Apologize at once. Apologize. I'll apologize. Don't apologize. I apologize. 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 Apologizing for apologizing. I mean, I'm sorry. Sorry for what? Sorry, I'm late. I'm sorry I'm late. I'm sorry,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  I'm sorry. Sorry I'm late. I'm sorry I'm late.